បាទបាទគាត់ជនចិត្តជាងហើយចិត្តជាងហើយបាទបាទឥឡូវដឹងហើយបាទតែមិនម៉ែក្មេកទេណាបាទនិយាយនេះបាទអញ្ចឹងលេច្រើនមែនតើមកនេះបាទបាទនេះបាទច្រើនមែនតើបាទហ្នឹងបាទបាទអញ្ចឹងសម្រាប់នេះបាទបានម្នាក់បាទបានម្នាក់ម្នាក់មកកញ្ចប់អ្នកមកកញ្ចប់អ្នកមកកញ្ចប់អញ្ចឹងថ្ងៃនេះមិនមានអ្នកមកថ្មីទេបាទមានអត់អូបាទបាក់តកាអត់ដល់មកថ្មីតកាអត់បាទអញ្ចឹងលេនេះបាទនេះបាទគាត់សុខភាពបានច្បាស់ម្ដងនេះបាទទី1បាទលាបការពីកម្ដៅថ្ងៃបាទពេលណាលាបបាទត្រូវថ្ងៃកាន់តែខ្លាំងបាទយើងគឺកាន់តែរលោងបាទធ្វើឲ្យមុខយើងបាទគឺស្អាតតែម្ដងហើយណាមួយបាទជួយបង្កើនកោសិកាធ្វើឲ្យមានភាពជ្រឿជ្រួញតាមសម្បកភ្នែកយើងបាទបាទយល់ទេបាទបាទយើងចង់ប្រើបាទបាទមួយបាទបើសិនយើងប្រើរីខាំដែរបាន3ថ្ងៃបាន3ថ្ងៃបាទបាទប្រហែល3ដងបាទតែបើថាអ្នកប្រើបាទសិនយើងខាំនេះម្ដងអស់ហើយបាទអញ្ចឹងអរគុណច្រើនបាទចាំនេះបាទសូមផ្ទះដៃបាទជួយឲ្យខ្លាំងខ្លាំងទៅបាទណាអឺនេះបាទជួយមកខាងនេះមកបាទមកដាក់ហូបហ្នឹងទៅបាទមានលុយអត់មានចៃមកដាក់កប៉ាល់អត់បាទអរគុណច្រើនបាទបាទបាទមិនមែនគាត់ខាងណាទេដល់តែយើងគិតយើងយើងឯងបង្កើតទៅពិបាកនេះបាទបាទយេស៊ូនិយាយបាទបាទនិយាយឈ្មោះដែរបាទមកកាសេតអូមកកាសេតអូបាទខាងនេះបញ្ជូនប្រហែលនិយាយបាទ 73 73 74ហើយលើអត់កត់មើល37 47លើអូ74 47បាទពេលដល់និយាយបាទឥឡូវចាប់ទៅបន្តិចបាទនិយាយបាទមើលស្គាល់មួយឆ្នាំទៅចេះបាទតាមពីមុនហ្នឹងមានជំងឺឈឺអីខ្លះដែរបាទលោកផ្អែមប្រហែលដែរជាតិស្ករជាតិស្ករជាតិ300អូច្រើនទេប្រហែលទេបាទបាទហើយមានអីទៀតបាទហើយខែដល់ទៅមកផ្អែមហើយនឹងខែទៅទីសួតទៅជាងបាទលីសូលមុនទៅពេលដល់មីណាទៅចូលសួតទៅគាត់បាទទៅគាត់ឲ្យលោកវាយទៅចូលសួតបាទគាត់ថាគាត់អត់គាត់អញ្ជើញទៅវត្តហ្នឹងដោយសារបងប្រុសខ្ញុំបាទយកគាត់ទៅវត្តដើម្បីឲ្យលោកហ្នឹងជួយស្រោចទឹកហ្នឹងបាទបាទទៅលោកទៅវាយវាយគាត់បាទគាត់ទៅលោកផ្អែមវាយទៅជះទឹកស្រោចទឹកផងជះទឹកស្រោចទឹកផងធ្វើគាត់នឹងបានបណ្ដាគាត់ហ្នឹងទឹកគាត់សួតមកចូលទឹកអញ្ចឹងបាទហ្នឹងហៅទឹកចូលសួតបាទមានអីទៀតខ្ញុំនិយាយបាទលើឈាមលើឈាមទៅវៀតណាមទៀតអីទៀតមកចាំទៅអត់ជាបាទទៅជាមួយខែមើលអត់ជាបើមកស្រុកខ្មែរទៅតាមតែតែយ៉ាងមកទៅស្រុកខ្មែរបានបានមកស្រុកគេវិញទៅនេះបាទលីសូបាទនេះបាទគាត់ថាមិនទៅមកត្រឡប់មកស្រុកខ្មែរវិញបើស្លាប់នៅស្រុកខ្មែរវិញបាទអត់ស្លាប់នៅស្រុកគេទេបាទចឹងអរគុណច្រើនបាទនិយាយបាទជួយយើងមានជំងឺច្រើនមែនទែនបាទតាំងពីបាទលើឈាមពីលោផ្អែមបាទទៅចូលសួតបាទហើយនឹងកាពះពវៀនហើយនឹងជីតកេះជើងដៃសន្លាក់អីចឹងនិយាយណាបាទហើយចូលតំណាងថ្ងៃមុនដួលតែចូលចូលខ្មែរដួលវាអើវាអើដួលទៅទៅថតមើលនឹងពេលថតមើលគេឲ្យរះតាមមកបានរះងាប់ហើយទៅមកផ្អែមមករះងាប់អត់ហើយបានមកទៅវាទៅនោះតិចទៀតលុយនេះតិចទៀតលុយនោះតិចដល់បានឲ្យចាំចាំផឹកអស់គួតអស់លីចាប់ទៅតែវាហ្នឹងទៅបែបអស់លុយហើយទៅឈីក្រោយហើយទុកខ្ញុំគេឲ្យខ្ញុំយកទៅមកបាទអត់មកឆ្លើយត្រង់ហ្នឹងនេះបាទអត់ឲ្យសួរត្រង់នេះឆ្លើយវិញបាទបាទពីណៃឡាបាទអរគុណច្រើនបាទឥឡូវមកសូច្បាស់អត់បាទច្បាស់អត់គាត់ថាប្រយ័ត្នមិនបាទបើថាទៅពេលទៅពេលទៀននេះទៀននោះទៀននោះតែអត់ជាទេបាទឥឡូវចង់ដឹងវិញបាទអឺមិននិយាយស្គាល់ចាំដូរស្រីចេះមកតាមរយៈណាគេដែរបាទតាមគេរាមួយណាបាទបាទធីរាមួយណាបាទបាទជួនេះបាទទៀតដៃឲ្យធីរាមួយខ្លាំងណាស់បាទអូបាទមកទៀតដៃឲ្យសុបាយចិត្តបាទឥឡូវមកនិយាយបាទពីមុនមកនិយាយមកយើងជិះក្រោយឡើងតាមពីទឹកនោមអែមលើឈាមទឹកចូលសួតកាពះពវៀនបាទហើយទាំងជីតកេះហើយបាទហើយនឹងដៃជើងសន្លាក់បាទហើយជាពិសេសទៀតបាទពេលគាត់ដួលនឹងបាទឆ្អឹងគាត់ពោកបាទ ព្រោះគាត់ឡើងប៉ោងបាទហើយទៅពេលអត់ទៅវះកាត់តែគាត់ព្រមវះធ្វើថាបើវះគាត់នឹងស្លាប់បាទអញ្ចឹងពេលការដួលហ្នឹងបាទឈឺចុកចាប់ខ្លាំងហ្នឹងនិយាយហ៎បាទបាទឈឺវេទនាណាបាទបាទហើយបាទសូមតែដៃបាទអបអរសាទរបងមួយដែរខ្លាំងខ្លាំងបាទបាទហើយចង់នឹងបន្តទៀតបាទបើយើងបាទបើយើងប្រើប្រាស់ម៉ាស៊ីនបាទតាំងពីដើមដំបូងមកដល់ឥឡូវបាទបាទរយៈពេលប្រហែលខែប្រហែលឆ្នាំហើយបាទបាទអូនេះ3ឆ្នាំណាម៉ាស៊ីនកាល2013ឆ្នាំនេះ3ឆ្នាំហ្នឹងហើយបាទយូរហើយឡើងកាមេរ៉ាអត់រួចផងតែសិនទៅចុះឥឡូវថាមួយឥឡូវចាំមួយចាំតាមបាទហើយតែបាទគាត់ប្រើប្រាស់ម៉ាស៊ីនតាំងពី2013បាទតាំងពីឆ្នាំបានតែបានប្រហែលខែដំបូងគាត់ក៏ចូលធ្វើដែរបើគិតទៅបាទចូលធ្វើដែរក៏ចូលប្រើដែរបាទបើគិតទៅគាត់ប្រហែលអត់ហើយ2ឆ្នាំហើយតែបើសាច់គាត់ប្រើវិញប្រហែលចូលចិត្ត3ឆ្នាំសាច់គាត់ប្រើជឿបើទីម៉ាស៊ីនដាក់ទៀតមួយថ្ងៃ3ដងបាទជើងអត់ព្រមបាទបើនេះគាត់បាទគាត់គិតថាគាត់គិតប្រើមួយថ្ងៃម្ដងមួយថ្ងៃម្ដងយល់គាត់គិតថាឡើងម្ដងប្រើមួយថ្ងៃជឿក៏ឡើង3ដងគាត់គិតថា3ថ្ងៃដែរបាទគិត3ឆ្នាំត្រូវគាត់ហើយបាទជឿបាទសូមអ្នកណាជឿគាត់ឲ្យខ្លាំងខ្លាំងមួយទៀតបាទហើយចង់នឹងនេះនិយាយបាទនិយាយតាំងពីប្រើប្រាស់ម៉ាស៊ីនមកបាទជំងឺក្នុងខ្លួនឥឡូវយ៉ាងមិនដឹងអត់បានធូរច្រើនទេចាស្បាយដែរធូរច្រើនទេមែនធូរច្រើនហើយឡើងប្របាទឡើងមកប្របាទឡើងគាត់តែដើរបន្លាមួយដូចគេបាទដើរបានចាដើរទៅទៅបាទទៅចាទៅអីបាទបាទដើរដើរយូរទៅទៅបាទបាទបាទអញ្ចឹងស្ទើរល្បីថានិយាយពីមុនដើររួចទេត្រូវអត់បាទដើរកាំដើរបាទបាទចិត្តដល់ពេលឥឡូវបាទតាំងដើររួចមកលោកបានចាប់រួចផ្ទះទៀតហ៎ខែគេអស់ហ្មងបាទតាំងបើម៉ាស៊ីនមកចាំណាទិញអឺអីខាត់មកកំប៉ុងចាំកត់កត់ឲ្យស្រាច់បាទកំប៉ុង2005គេដល់2000លុយតែ2005បាទឥឡូវនេះឥឡូវសុំបន្តទៀតនិយាយបាទបាទនិយាយក៏បានបើម៉ាស៊ីនដែរបាទចុះឥឡូវក៏ទំនោរផ្អែមពីមុនដល់2ជាង300បាទឥឡូវចោះចោះសមប៉ុន្មានដែរបាទបាទអូបាទចឹង120បាទនេះបាទតាមមែនតើបាទជានៅដល់នេះបាទជានៅបាទជាបាទសូមទៀតដែរបាទជូនដល់ឲ្យខ្លាំងខ្លាំងមួយបាទអរគុណណាស់បាទចុះលើឈាមវិញនិយាយបាទពីមុនបាទការមិនទាន់ប្រើប្រាស់ម៉ាស៊ីនឈាមឡើងដល់10ម៉ានដែរបាទ 3 14មកឥឡូវសល់តែ2បាទទេអូបាទពីមុនបាន18 19បាទឥឡូវសល់12បាទបាទជិះសិននិយាយបកែបាទនេះបាទជិះគាត់ជានៅបាទជាអត់ជាបាទសូមតែជូនគាត់ឲ្យខ្លាំងខ្លាំងមួយទៀតបាទបាទហើយបាទទៅដល់ទៀតបាទជួយនេះពីមុនបាទកចូលសួនបាទអាការចុកចាប់ឈឺចាប់យ៉ាងម៉េចដែរបាទកចូលសួនបាទ ចូលសួនហ្នឹងបាទធ្វើទុកមកធ្វើទុកមិនដែរ តែសតតែសតតែសត អត់អីហ្នឹងបាទ តែវៀតណាមតែវៀតណាមអត់ជាផង បាទ អត់ជាទេបាទពេលបានតែផ្លែបានជា បាទជីនជាយ៉ាងម៉េចបាទ ជាមកគាត់ទៅពេទ្យតែគាត់ត បាទបាទ តវាជាហើយជាហ្មងបាទបាទទុកទុកណា បាទ អត់ទេយូរទៅត្រឡប់ទៅវិញបានកន្លែងទៅណាអត់រួចអីណា បាទបាទ មិនដល់មកមានសិទ្ធិបាទ អូបាទបាទជិះមកសុំទៀតដែរជូនគាត់ឲ្យខ្លាំងណាស់បាទបាទចុះឥឡូវបាទមិនដែរនិយាយបាទថាអង្គនិយាយថាទួលបាទទៅពេទ្យទៅដួលបាទទៅពេលទៅពេទ្យដួលទៅថាឆ្អិនឡើងប៉ោងបាទចុះទៅពេលឆ្អិនឡើងប៉ោងទៅបាទទៅពេលធ្វើនិយាយមានការជីចុកចាប់ទៅនិយាយណា បាទចិត្តក៏វេទនាទៀតផងតាមវាដួល បាទ មុនផងដាក់ថាទុកទៅវាចែកទៅទុកតាមយកក្នុងធ្វើទុកគេដាក់ក្នុងរកដាក់អី ទីទី4 ទី4តើមានអីអីលោកស្រួលអត់អត់ បាទពេលកន្លងកន្លងពេលគាត់ដួលទៅបាទគាត់ថាគាត់នឹងឈឺឆ្អឹងឈឺឆ្អែងបាទជើងគេហ្នឹងពិបាកណាពិបាកមែនតើបាទនេះសូមច្បាស់ហើយមិនបាទបាទធ្វើទូព័ន្ធបាទតែដល់ពេលគាត់ថាដាក់កម្មមានអាងមិនសិនផ្ទះប្រើកម្មវិធីទី4នេះទៅគេលក់ស្រួលបាទបាទអញ្ចឹងនិយាយបាទនិយាយគាត់ថាមានម៉ាស៊ីននៅផ្ទះល្អហើយនិយាយបាទ ចាល្អតា បាទនិយាយសប្បាយចិត្តទេបាទពេលមានម៉ាស៊ីននៅផ្ទះបាទ សប្បាយចិត្តបាទឆាត់ឆាត់ទៀតសប្បាយចិត្ត បាទបាទហើយណាគេទិញម៉ាស៊ីនឲ្យនិយាយដែរ ទេរ៉ា អត់ទេមានលុយអ្នកទិញឲ្យទេបាទអញ្ចឹងបាទសូមទេដែរបាទជួយនិយាយខ្លាំងខ្លាំងមួយទៀតបាទបាទ អរនេះបាទឃើញសុខភាពគាត់នៅបាទច្បាស់នៅបាទបាទគាត់នេះមកប្រជុំចិត្តជាងគាត់និយាយទៅនិយាយការពិតបាទនេះគាត់ជានិយាយមកគោលកាយបាទទីទៀតហ្នឹងបាទនឹងមានប៉ាម៉ាក់គាត់ទិញសិនហ្នឹងគាត់មកបន្តបន្តទៀតដែរបាទចឹងឥឡូវមកនិយាយជាហើយមកនិយាយសប្បាយចឹងហើយបាទនិយាយមានពាក្យពេចន៍អីបាទថ្លែងថ្លែងដល់គុណបាទជូនដល់ប៉ាម៉ាក់ដល់គ្នាបាទ ចាអូនអូនស្រីអូនប្រុសអរគុណអរគុណពីអាម៉ែណា បាទហើយឲ្យគាត់ដែរឲ្យគាត់ព្យាយាម ឲ្យឲ្យជាអត់ស្បាយ បាទដើម្បីឲ្យព្យាយាម ដើម្បីឲ្យទឹកឡើងឲ្យមកជុំពីសិតទៅបានច្រើនទៅឃើញពីថាអូខេ បាទនេះបាទខាងហើយបាទយ៉ាងសូមជម្រាបវិញបាទបាទបាទទៅបាទពីមុនគាត់ដើររួចទេបាទមុនគាត់ដើររួចទេបាទឥឡូវនេះបាទគាត់ដើររួចហើយ